ឥឡូវនេះយើងត្រូវការដោយសារការងារច្រើនអញ្ចឹងយើងត្រូវការជាងបន្ថែមបើសិនជាចាប់អារម្មណ៍ចង់ធ្វើការនៅខាង Luxury Decor អាចធ្វើការទំនាក់ទំនងតាមរយៈ page ឬក៏លេខទូរស័ព្ទដែលមាននៅក្នុង Telegram នៅខាងក្រោមក៏បាន។ ចង់និយាយថាការងារនេះវាស្រួលដែរអញ្ចឹងវាអត់ពិបាកនឹងការធ្វើហើយក៏វាប្រើពេលវេលាតិចដែរអីចឹងណាអញ្ចឹងមិនថាការងារវាអត់ពិបាកនឹងធ្វើទៅពេលអញ្ចឹងវាលឿនឲ្យតែយើងមានរបស់គ្រប់ការងារនឹងលឿនជាងនឹងទៀត។ ហើយនេះគឺជាសកម្មភាពក្រុមការងារជាងរបស់យើងកំពុងតែធ្វើគាត់នេះកែជើងកៅអីប្រភេទឡាន Toyota ហើយហើយឡាននេះឡានសម្រាប់ធ្វើទូកាហ្វេហើយយើងមានឡាននៅខាងមុខទៀតឡាននេះមានពី3ឡានទៀតនៅមុខហើយយើងនោះឡានយើងមានមួយគ្រឿងទៀតអាចទៅថតខាងមុខទៀតបានទេមកមកប្រាប់ហើយឡានមួយខាងមុខនេះគឺជាប្រភេទឡាន Toyota Hiace ដែរតែយើងធ្វើជាប្រភេទ half full ការងារយើងមានច្រើនតែប្រភេទឡាន Toyota Hiace នេះដូចធ្វើក្នុងវីដេអូមុនអញ្ចឹងគឺយើងធ្វើការ decor លើ double zin ហើយយើងនៅចាំតែកៅអីហើយក្រាលបាតហ្នឹងហើយហើយឡានសដេះមួយគ្រឿងនេះដោយសារភ្ញៀវម្ចាស់ឡានហ្នឹងគាត់ទៅសហរដ្ឋអាមេរិកអញ្ចឹងគាត់ប្រហែលជាជិតមកដល់ដែរហើយគាត់ប្រាប់ថាគាត់មកដល់គាត់នឹងមកយកឡានគាត់តែម្ដងហើយចំពោះឡាននេះគឺប្រភេទ Toyota Hiace គាត់មកកាយជើងកៅអីដែរហ្នឹងហើយក្រៅបាតហើយកែជើងកៅអីហ្នឹងហើយហើយបងម្ចាស់ឡានគាត់នៅខាងនោះយំមិញគាត់ដាក់មកបារះដែរ ហើយឡាននេះដែរវាយើងមានឡានក្រុងពីរគ្រឿងទៀតដែលយើងកំពុងធ្វើការកែខែគេយើងចិត្តហើយវាបានមួយមួយហ្នឹងគឺបានប្រហែលជា80%អញ្ចឹងអរគុណសម្រាប់ការទស្សនាហើយនឹងតាមដានទៅលើ page របស់ Luxury Decor របស់យើងហ្នឹងហើយបើសិនជាបងប្អូនចាប់អារម្មណ៍នឹងចង់ទៅធ្វើការ decor អីអាចធ្វើការទំនាក់ទំនងជាមួយនឹងខាង Luxury Decor របស់យើងអូមួយទៀតមានឥឡូវនេះយើងត្រូវការដោយសារការងារច្រើនអញ្ចឹងយើងត្រូវការជាងបន្ថែមបើសិនជាចាប់អារម្មណ៍ចង់ធ្វើការនៅខាង Luxury Decor អាចធ្វើការទំនាក់ទំនងតាមរយៈ page ឬក៏លេខទូរស័ព្ទដែលមាននៅក្នុង Telegram នៅខាងក្រោមក៏បាន។